សួស so, we'll right. so, right ្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងបង្ហាញអំពីវិធីជំនួសចំពោះអាំងតេក្រាលມັນកំណត់អញ្ចឹងបើសិនជាគេមានអនុគមន៍ f ហើយនិង g ជាអនុគមន៍ជាប់និងមានតម្រងអាំងតេក្រាល f នៃ x ក្នុង z ព្រីមនៃ x dx អញ្ចឹងចំពោះអាំងតេក្រាលដែលមានតម្រងបែបនេះគឺគេប្រើវិធីជំនួសឬក៏ គ <laughs> េអាននិយាយថាវិធីបដូរអថេឬក៏យើងអាននិយាយថាវិធីຕ່າງអញ្ចឹងជំហានទី1គឺយើងត្រូវជ្រើសរើសអនុគមដែលយើងត្រូវតាងនឹងគឺជំនួសអុយស្មើនឹង z នៃ x ក្រោយពីយើងតាងអុយតាងអុយស្មើនឹង z នៃ x នេះបន្ទាប់មកយើងត្រូវរក d អុយអញ្ចឹង d អុយនឹងមានន័យថាយើងយក z នៃ x នឹងយកទៅ d រវេអញ្ចឹងយើងបាន z' prime នៃ x dx ហ ائد អីបានយើងតាង u ស្មើ z នៃ x គឺយើងដើមបំលែងអាំងតេក្រាលឲ្យមានតម្រងអាំងតេក្រាល f នៃ u du ដែលអាំងតេក្រាលហ្នឹងគឺជាអាំងតេក្រាលដែលមាននៅក្នុងតារាងរូបមន្តអញ្ចឹងនៅពេលដែលយើងបំលែងវាទៅជាអាំងតេក្រាល f នៃ u du ហើយក្រោយមកយើងកែនីអាំងតេក្រាលហ្នឹងជាអនុគមន៍នៃ u ហើយ ក្រៅពីយើងកណីអាំងតេក្រាលជាអនុគមន៍នៃអុយរួចហើយគឺយើងត្រូវជំនួសអុយស្មើនឹង z នៃ x ឡើងវិញអញ្ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នាអកណីអាំងតេក្រាលប្រប៉េទនេះអញ្ចឹងអាំងតេក្រាលមុននឹងយើងកណីត្បូងគឺយើងមើលវាថាតើវាចូលរូបមົນឬក៏អត់ឬក៏វាមាននៅក្នុងតារាងរូបមົນឬក៏អត់បើវាអត់មាននៅក្នុងតារាងរូបមົນគឺយើងត្រូវបំលែងវាឲ្យចូលទៅក្នុងតារាងរូបមົນ អញ្ចឹងនៅក្នុងអន្តិក្រាប្រភេទនេះគឺយើងប្រើវិធីជំនួសដោយយើងតាមអុយស្មើនឹង x² - 9x + 1នៅក្នុងហ្នឹងយើងមានកលែងសមគលដែរយើងឃើញថា x² - 9x + 1នេះវាជាពហុធាដឺក្រេទី2ហើយភីកយករបស់យើងគឺជាពហុធាដឺក្រេទី1 ដោយសារតែភៀកយកនិងភៀកបែងខុសគ្នាមួយដឺក្រេបែបហ្នឹងអញ្ចឹងដើម្បីបដូរអត្ថិគឺគេតាងភៀកបែងតាងអនុគមន៍ដែលនៅភៀកបែងនេះពួកពេលយើងតាងហើយយើងត្រូវដេរវេពេលយើងដេរវេទៅវាខ្ល้ายទៅជាដឺក្រេទី1អញ្ចឹងវាដូចគ្នានឹងដឺក្រេរបស់ភៀកយកអញ្ចឹងនេះគឺជាកលែងដែលយើងត្រូវសម្គាល់ត្រូវចំណាំនៅពេលដែលយើងជ្រើសរើសអនុគមន៍មកតាងរួចហើយក្រោយមកគឺយើងត្រូវរើដេអុយ ចឹង d o គឺយើងដេរីវេមក x ដេរីវេបាន 2x - 9 x ដេរីវេបាន -9 អញ្ចឹងយើងកុំភ្លេចដាក់ dx ព្រោះយើងដេរីវេធៀបនឹង x ក្រោយពីយើងដេរីវេរួចហើយក្រោយមកគឺយើងជំនួសចូលទៅក្នុងអាំងតេក្រាលដើម្បីសរសេរអាំងតេក្រាលទៅជាអនុគមនៃ o ក្រឡែង 2x - 9 dx នេះ 2x - 9 dx ហ្នឹងគឺយើងជំនួសដោយ d o ព្រោះវាស្មើ d o នេះ បន្តមកឬនៃ x² - 9x + 1ដោយសារតែយើងតាង x² - 9x + 1ហ្នឹងដោយអុយហេតុនេះគឺយើងសរសេរអានេះគឺស្មើនឹងឬអុយក្រៅមកទៀតឬអុយហ្នឹងយើងលើកវាឡើងលើអញ្ចឹងឬ ² គឺវាស្មើនឹងស្វ័យគុណ1ភាគ2អញ្ចឹងបើវានៅខាងក្រោមនេះមានន័យថាអុយស្វ័យគុណ1ភាគ2បើយើងលើកឡើងលើ វាទៅជាអុយស្វ័យគុណដក1លើ2អញ្ចឹងនៅពេលដែលយើងលើកឡើងលើបែបហ្នឹងគឺវាចូលរូបមន្តហើយវាចូលរូបមន្តអីគឺរូបមន្តមួយនេះអាំងតេក្រាអុយស្វ័យគុណ n d អុយស្មើអុយស្វ័យគុណ n + 1លើ n + 1 + c អនុវត្តរូបមន្តហ្នឹងមកហើយនៅត្រង់ហ្នឹងគឺ n បស់យើងគឺស្មើដក1លើ2អញ្ចឹងគឺវាស្មើនឹងអុយស្វ័យគុណដក1លើ2 + 1ចែកនឹងដក1លើ2 + 1 + c យើងទូទាត់ស្វ័យគុណនឹងមក -1 លើ2 +1 ឃើញ1លើ2ខាងក្រោមនេះក៏1លើ2ដែរអញ្ចឹងយើងបាន2ឬអុយស្វ័យគុណ1លើ2ហ្នឹងយើងអាចទៅសេថាឬក៉ារ៉េនៃអុយ +C ដល់ពេលអុយយើងស្មើអីគេនេះអុយរបស់យើងគឺស្មើនឹង x² - 9x + 1អញ្ចឹងយើងជំនួសអុយឡើងវិញមកគឺយើងឃើញចម្លើយនៃអាំងទីក្រាល